ទស្សនវិជ្ជាជនជាទីមេត្រីបន្តមកទទួលជ្រាបព័ត៌មានកីឡាជាតិវិញម្ដងក្នុងនោះលោកវត្តចម្រើនបានលើកឡើងថាពិធីសម្ពោធពហុកីឡដ្ឋានជាតិមរតកដីជូនិងក្លាយជាព្រឹត្តិការណ៍មួយដែលមានអ្នកទស្សនាចូលរួមច្រើនបន្ទាប់ពីស្ថានភាពកូវីដ-19ធូរស្រាល ពិធីសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការវិមានកីឡដ្ឋាននៃពហុកីឡដ្ឋានជាតិមរតកដីជូនិងប្រព្រឹត្តទៅនាថ្ងៃទី15ខែធ្នូខាងមុខនេះក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់សម្ដេចតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃកម្ពុជានិងលោកវ៉ាវិនធីនឯកអគ្គរដ្ឋទូតចិនប្រចាំនៅកម្ពុជាសម្ដេចតេជោនាយរដ្ឋមន្ត្រីបានអនុញ្ញាតឲ្យមានអ្នកចូលរួមមួយម៉ឺន500នាក់ដើម្បីអបអរសាទរសមិទ្ធផលថ្មីដ៏អស្
បន្ទាប់ពីស្ថានភាព COVID-19 នៅកម្ពុជាធូរស្រាលនេះបើតាមការគូបញ្ជាក់របស់លោកវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ដែលហៅកាត់ថាខេមសុកការលើកឡើងនេះក្រោយបញ្ចប់កិច្ចប្រជុំគណៈកម្មការសន្តិសុខសណ្ដាប់ធ្នាប់និងគណៈកម្មការពាក់ព័ន្ធនៅពហុកីឡដ្ឋានជាតិមរតកតេជោដើម្បីត្រៀមរៀបចំកម្មវិធីខាងលើដែលដឹកនាំដោយលោកបណ្ឌិតថងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងជាអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិខេមសុកនិងលោកនាយឧត្តមសេនីយ៍យូស៊ីនឡុងរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនៅថ្ងៃទី7ខែធ្នូឆ្នាំ2021លោកវត្តចម្រើនបន្តថាពិធីសម្ពោធនេះគឺជាពិធីដ៏មានអត្ថន័យជ្រាលជ្រៅដោយនឹងមានការរៀបចំយ៉ាងអធិកអធមតាមអនុសាសន៍ណែនាំដ៏ខ្ពង់ខ្ពស់របស់សម្តេចតេជោហ៊ុនសែនដែលសម្ដេចបានអនុញ្ញាតឲ្យមានអ្នកចូលរួម 15,000 នាក់ដូច្នេះក្រៅពីកម្មវិធីសម្ដែងសិល្បៈនិងកីឡាដើម្បីអបអរសាទរព្រឹត្តិការណ៍នេះគណៈកម្មការគ្រប់ផ្នែកក៏ត្រូវប្រោតការយកចិត្តទុកដាក់លើទូនីតិរៀងខ្លួនតាំងពីសន្តិសុខសណ្ដាប់ធ្នាប់និងវិធានការការពារ COVID-19 ជាដើមរដ្ឋលេខាធិការក្រសួងទេសចរដដែលបន្ថែមថាអ្វីដែលអាយដាមបណ្ឌិតថងខុននិងអាយដាមនីអដាមសនីយូស៊ីនឡុងបានសង្កត់ធ្ងន់ថាគឺការចូលរួមមនុស្សច្រើន 15,000 នាក់ដែលជាព្រឹត្តិការណ៍អ្នកចូលរួមដ៏ច្រើនមួយដែលអាចថាជាព្រឹត្តិការណ៍ដែលមានមនុស្សច្រើនជាងគេបន្ទាប់ពីស្ថានភាព COVID-19 ធូរស្រាលតាមរយៈនេះការរៀបចំត្រូវម៉ត់ចត់ក្នុងការធ្វើតេស្តនិងពិនិត្យសុខភាពអ្នកចូលរួមទាំងអស់ក្រោមរូបមន្តនិងការត្រួតពិនិត្យដ៏ច្បាស់លាស់លោកបន្តថាពួកយើងនឹងទទួលបាននៅអនុសាសន៍ណែនាំពីសម្ដេចតេជោនាយករដ្ឋមន្ត្រីហើយយើងនឹងអនុវត្តឲ្យមានប្រសិទ្ធភាពតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់នេះដោយត្រៀមរៀបចំឲ្យខានតែបាននៅសវត្ថិភាពសន្តិសុខសណ្ដាប់ធ្នាប់និងអ្នកចូលរួមយើងបានរៀបចំជាផែនការរួចរាល់អស់ហើយអញ្ចឹងយោងតាមអនុសាសន៍ដ៏ខ្ពង់ខ្ពស់នេះគណៈកម្មការទាំងអស់បានយកគោលការណ៍ទាំងអស់មកផ្គុំគ្នាដើម្បីធ្វើយ៉ាងណាឲ្យនីតិវិធីនៃការរៀបចំរបស់យើងមានភាពអស្ចារ្យនិងស័ក្តិសមជាសមិទ្ធផលដ៏អស្ចារ្យនេះសូមបញ្ជាក់ថាពិធីសម្ពោធវិមានកលដ្ឋាននៃពហុកលដ្ឋានជាតិមរតកតេជោដែលជាជំនួយឥតសំណងរបស់រដ្ឋាភិបាលនិងប្រជាជនចិននោះនឹងប្រព្រឹត្តនៅព្រឹកថ្ងៃទី18ខែធ្នូខាងមុខក្នុងឱកាសនេះក៏នឹងមានការរៀបចំនៅពិធីរាប់ថយក្រោយ500ថ្ងៃនៃដំណើរឆ្ពោះទៅស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023បើគិតចាប់ពីថ្ងៃទី20ខែធ្នូឆ្នាំ2021ដល់ថ្ងៃទី5ខែឧសភាឆ្នាំ2023ដែលជាថ្ងៃប្រារព្ធពិធីបើកការប្រកួតជាផ្លូវការដែលជាប្រវត្តិសាស្ត្រនៅកម្ពុជាផងដែរ